Neymar កាលពីយប់មិញនេះបានប្រមូលផ្តុំគ្នាអបអរសាទរឌឺដង Haland មកកប់ក្រោយពីបានទម្លាក់១០ម៉ាន់ក្រុម Paris Saint-Germain បានយកឈ្នះ១០ម៉ាន់ដោយលទ្ធផល២ -0 ដើម្បីបន្តដំណើរទៅកាន់វគ្គ8ក្រុមចុងក្រោយនៅក្នុងពានរង្វាន់ UEFA Champions League កាលពីជើងទី1ក្រុមជើងឯកបារាំងបានចាញ់នៅក្នុងទឹកដីអាល្លឺម៉ង់ដោយលទ្ធផល១ -2 ដូចស្នេក្នុងក្នុងលទ្ធផល2ទល់នឹង0នេះបានធ្វើឲ្យពួកគេយកឈ្នះទាំងពីរជើងដោយលទ្ធផល3ទល់នឹង2យ៉ាងសវត្ថិភាពបំផុតពីក្របរបស់ Paris Saint-Germain បានធ្វើដោយកីឡាករខ្សែប្រយុទ្ធដាច់ឈ្មោះ Neymar នៅនាទី28និងមួយក្របបន្ថែមទៀតរកបានដោយកីឡាករ Bernard នៅនាទី45ជាការចាប់អារម្មណ៍ទៅលើខ្សែប្រយុទ្ធ Neymar ក្រោយពីបានតតបញ្ចោតទីភ្លាមកីឡាករសញ្ជាតិប្រេស៊ីលរូបនេះ ក៏បានអបអរសាទរអង្គុយបែបសមាធិជាការដឹកដងទៅខ្សែប្រយុទ្ធវ័យក្មេង Haland ដែលរូបគេតែងតែអបអរយ៉ាងដូចនេះរង់ចាំការប្រកួតពេលអសុទ្ធបញ្ចុះទីជាពិសេសទៅទៀតនោះគឺជាការអបអរលើកចុងក្រោយរបស់ Haland នៅពេលដែលឈ្នះ Paris Saint-Germain បាទនេះគឺជាព័ត៌មានទី1ខ្ញុំសូមជូនព័ត៌មានទី2ដែលតេកទងជាមួយនឹងលោក Klopp បានរិះគន់ក្រុម Atlético Madrid យ៉ាងខ្លាំងពេលលេង ចាំតែការពីហើយចាំតែវាយបោកតែប៉ុណ្ណោះអ្នកຈັດការទូទៅរបស់ Liverpool លោក Jurgen Klopp បានធ្វើការរិះគន់ទៅលើស្ទីលលេងរបស់ Real Madrid ថាលេងការពីច្រើនចាំតែវាយបោកទេ ក្តីសង្ឃឹមការပြជើងឯកទ្វីបអឺរ៉ុបរបស់ក្លឹបហងក្រហមលីវើពូលបានរលាយដូចអម្បើត្រោតទឹកអ៊ីចឹងបន្ទាប់ពីចាញ់ការប្រយុទ្ធមេញដោយលទ្ធផល3-2នៅក្នុងទឹកដីរបស់ខ្លួនឯងដែលជាទឹកដីដ៏រឹងមាំរបស់អានហ្វីលដោយសរុបទាំងពីរជើងដោយលទ្ធផល4-2លោកក្លបក៏បានបញ្ចេញមតិយោបល់របស់ខ្លួនថា លោក Dico Simone នេះគឺលេងដូចជាមិនត្រាំត្រូវតลอดតែសោះខ្ញុំពិតជារីករាយណាស់ជាមួយនឹងការលេងរបស់កូនក្រុមខ្ញុំវាពិតជាពិបាកណាស់ក្នុងការលេងជាមួយនឹងក្រុមបែបនេះខ្ញុំពិតជាមិនយល់ទេថា ហេតុអីបានជាពួកគេលេងបែបតតដែលពួកគេលេងបែបហ្នឹងពួកគេគួរតែលេងឲ្យបានត្រឹមត្រូវហើយមានតលរយៈភាពគ្នាក៏ប៉ុន្តែពួកគេបែជាលេងការភៀសឲ្យចាំតែវេបខ្ញុំមិនយល់តតតែសោះបាទនេះគឺជាសម្ដីរបស់លោក Jokeen Klopp Liverpool ក៏បានឡើងទៅកាន់វគ្គប្រដាច់ប្រតនៅក្នុងពានរង្វាន់ Champions League កាលពីរដូវកាលចុងក្រោយក្រោមការដឹកនាំរបស់លោក Jokeen Klopp ក៏ប៉ុន្តែឆ្នាំនេះបានត្រឹមតែハលអៅនៅក្នុងវគ្គ16ក្រុមចុងក្រោយតែប៉ុណ្ណោះបាទនេះគឺជាពានរង្វាន់ទី2ណាច់ឲ្យពានរង្វាន់ទី3 តាកទងជាមួយនឹងឌីโกស៊ីម៉ាណេបានសរសើរអូប៉ាឡេកថាជាមីស៊ីអ្នកចាំទីលោកឌីโกស៊ីម៉ាណេបានប្រៀបធៀបអូប៉ាឡេកទៅជាមួយនឹងលីអូនែលមីស៊ីបន្ទាប់ពីអ្នកចាំទីរូបនេះបានជួយឲ្យអេតម៉ាត្រីតទម្លាក់ជើងឯកឆ ampions league លីវើពូល O'leck ត្រូវបានគេជ្រើសរើសជា Man of the Match បន្ទាប់ពីសង្គ្រោះបាល់បានសំខាន់សំខាន់ជាច្រើននៅក្នុងម៉ោងបន្ថែមអេតម៉ាឌ្រីតបានឈ្នះដោយលទ្ធផល3ទល់នឹង2ទៅលើហងក្រហមលីវើពូលនៅក្នុងកលាស្ថានអាន់ហ្វីលដែលគេដេលជាកលាស្ថានដ៏រឹងមាំលីវើពូលក៏មានឱកាសតត29ជើងចំគោលដៅត្រឹមតែ14ជើងតែ O'leck ជួយសង្គ្រោះបានជាច្រើនលើកច្រើនសារ ខ្លែងនៅក្នុងសន្តិស័តសារពរមៀនលោកឌីអេโกស៊ីម៉ូនេបានលើកឡើងសរសើរអូប្លេកថាពួកយើងមានអ្នកចាំទីម្នាក់ដែលជាកីឡាករល្អជាងគេលើโลกវាដូចជាបាសេឡូណាដែលមានមីស៊ីអញ្ចឹងមីស៊ីបានសម្ដែងការប្រកួតជាមួយនឹងការប្រយុទ្ធរបស់គេគណៈដែលអូប្លេគឺបានដោះស្រាយការសម្គ្រោះបាល់ពីរអ្នកដែលត់បាននេះគឺជាពលរដ្ឋជុំក្រោយបាទសូមអរគុណសម្រាប់ការតាមដាននូវពលរដ្ឋរបស់យើងខ្ញុំ